បងប្អូនទស្សនាអប្រពន្ធគេបញ្ញាប់ធ្វើការអញ្ចឹងណាហើយគេលួចថតទូរស័ព្ទទុកនៅលើតុហើយគេ chat ទៅប្រពន្ធគេអញ្ចឹងណាបងប្អូនតាមពិតនៅយើងពេលខ្លះក៏មានអញ្ចឹងដែរពេលខ្លះផ្លេចខ្លះអញ្ចឹងណា chat ទៅឃើញទូរស័ព្ទផ្លេចនៅលើតុអញ្ចឹងណាបងមកវិញបងប្អូនហើយគេសួរថាឃើញទូរស័ព្ទអាទូរស័ព្ទទុកនៅលើតុហ្នឹងផ្លេចច្បាស់កន្លែតហើយអីនេះទូរស័ព្ទពងកាន់ដៃណាបងប្អូននេះគេបង្ហាញថារូបបាញ់ឲ្យគាត់មើលហ្នឹងថាទូរស័ព្ទហ្នឹងនៅលើតុហ្នឹងហើយផ្លេចយកទៅអញ្ចឹងណាខំប្រកែកមួយប្តីនេះទូរស័ព្ទផ្លេចនៅលើតុហ្នឹងឲ្យច្បាស់ចាស់ហើយក៏មកដល់ថាមិនឃើញអញ្ចឹងណាបាទនៅប្រកែកតែបើទូរស័ព្ទហ្នឹងបងប្អូនដោយសារតែដល់ម៉ោងបញ្ញាប់ទៅធ្វើការអញ្ចឹងរៀងផ្លេចតិចអញ្ចឹងណាបងប្អូនមានអញ្ចឹងដែរហើយចាំមើលទៅមុខទៀតវាយ៉ាងណាទៀតអញ្ចឹងណាបងប្អូនចាំមើលទាំងអស់គ្នាហើយចម្លែកត្រង់អាទូរស័ព្ទនៅជាប់ដៃហើយបកមកវិញគេថតទៅបងប្អូនទៅមែនតើនេះម្ដងនេះទូរស័ព្ទផ្លេចនៅនេះចប់ហើយបងប្អូនអូដឹងបានអត់ទេអញមើលទៅត្រង់ហ៎ចប់ហើយបងប្អូនចប់។